តារាទាំងនេះហើយត្រូវបានគ្រូពេទ្យឯកទេសកែសម្ផស្សសរសើរថាមានសម្រស់ស្រស់ស្អាតដូចគេឆ្លាក់មិនចាំបាច់កែកុនបន្ថែមនោះទេបាននិយាយអំពីរូបសម្រស់របស់តារាកូរ៉េប្រិមិត្តច្បាស់ជាបានជ្រាបហើយថាពួកគេម្នាក់ម្នាក់សុទ្ធតែមានរូបសម្រស់ស្រស់ស្អាតនិងទាក់ទាញក៏ប៉ុន្តែបើទោះបីជាបែបនេះក្តីក៏ពួកគេភាគច្រើននៅមានចំណុចមួយចំនួនដែលពួកគេមានកូនចិត្តនិងចង់កែកុនបន្ថែមដើម្បីឲ្យបង្កើនសម្រស់កាន់តែស្រស់ស្អាតតួយ៉ាងកាលពីពេលថ្មីថ្មីនេះមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅក្នុងប្រទេសកូរ៉េនៅពេលដែលគ្រូពេទ្យឯកទេសកែសម្ផស្សបានចេញមុខលើកយកតារាកូរ៉េសម្ដែងស្រីៗចំនួន10រូបមកបង្ហាញថាពួកគេសុទ្ធតែមានរូបសម្រស់ស្រស់ស្អាតពីធម្មជាតិដូចគេឆ្លាក់ហើយពួកគេមិនចាំបាច់កែកុនសម្ផស្សបន្ថែមនោះទេដើម្បីលើកសម្រស់នោះយ៉ាងណាមិញចំពោះការអាងរបស់ក្រុមគ្រូពេទ្យឯកទេសទាំងនេះគឺពិតជាធ្វើឲ្យមហាជនភ្ញាក់ផ្អើលមែនទែនព្រោះមនុស្សស្មានថាតារាស្រីទាំងនោះមិនត្រឹមតែមានទេពកោសលខ្ពស់នោះទេហើយថែមទាំងកើតមកជាមួយនឹងរូបសម្រស់ស្រស់ស្អាតទាំងព្រមទៀតផងដូច្នេះកុំឲ្យខាតពេលយូរសូមបងប្អូនទាំងអស់គ្នាតាមដាននៅតារាស្រីចំនួន10រូបដែលគ្រូពេទ្យឯកទេសកែសម្ផស្សលើកសរសើរថាស្រស់ស្អាតពីធម្មជាតិមិនចាំបាច់កែកុនអ្វីនោះឡើយបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តកុលដាវីនិយាយទាំងទប់សំណើចមិនជាប់ថាពាក់មាសបានគេធ្វើអត់ត្រូវតារាសម្ដែងសិចស៊ីកុលដាវីត្រូវបានគេប្រទះឃើញសម្ញែងគ្រឿងអលង្ការធ្វើពីមាសខុសប្លែកពីសពមួយដងដែលចំណុចមួយនេះរូបនាងបញ្ជាក់ថាពាក់គ្រឿងអលង្ការធ្វើពីមាសនេះអាចធ្វើឲ្យខ្លួនឯងផុតពីការធ្វើអំពើនានាការដែលកុលដាវីពាក់មាសក្រហមឆ្អិនឆ្អៅពេញខ្លួនខុសប្លែកពីសពមួយដងនេះបានកើតឡើងនៅក្នុងពិធីមង្គលការរបស់អូណាលីសាកាលពីចុងសប្តាហ៍មុនដាវីបានបណ្ដើរគ្នាជាមួយនឹងសុករក្សាជាស្វាមីក៏ប៉ុន្តែរូបនាងត្រូវបានអ្នកយកព័ត៌មានចោមរោមចំពោះការពាក់មាសស្រោចខ្លួនខុសពីទម្លាប់ឆ្លើយតបទៅនឹងបញ្ហានេះអតីតតារាសិចស៊ីអះអាងថានាងពិតជាបានប្ដូរទម្លាប់មកពាក់មាសនេះមែនចំពោះមូលហេតុគឺដើម្បីឲ្យផ្លែកនិងប្រការសំខាន់នោះគឺมันខាត់បងអស់ច្រើនព្រោះមាសមានកម្រិតខាត់បងតិចជាងបើប្រៀបធៀបទៅនឹងផ្លាទីននៅពេលត្រូវការលក់ចេញដោយឡែក
ហេតុផលផ្សេងមួយទៀតតារាស្រីរូបនេះអះអាងថាជានិន្នាការថ្មីមួយដែលមនុស្សជាច្រើនបានប្ដូរមកប្រើប្រាស់មាសវិញក្រៅពីនេះក៏ដើម្បីលើករាសីនឹងការពៀខ្លួនអំពីផ្លូវងងឹតនានាផងដែរកុលដាវីបានលើកឡើងថាឃើញថាឥឡូវនេះគេប្ដូរមកពាក់មាសច្រើនអញ្ចឹងខ្ញុំពាក់ដែរទៅម្យ៉ាងតាមខ្មែរយើងមានជំនឿថាការពាក់មាសវានឹងធ្វើឲ្យរាសីឡើងខ្ពស់និយាយឲ្យខ្លីគឺពាក់មាសគឺគេធ្វើអត់ត្រូវនោះទេនៅក្នុងរាត្រីនោះកុលដាវីក៏ត្រូវបានគេចាប់អារម្មណ៍ទៅលើខ្សែកមាសយ៉ាងធំនឹងមានម៉ូតស្អាតថែមទៀតផងអលង្ការមួយនេះតារាសម្ដែងនិយមសម្ដែងនៅភាពការឆ្នះឆ្នើមបានបង្ហើបថាគឺជាកាដូពីលោកសុករក្សាដែលជាស្វាមីរបស់នាងក៏ប៉ុន្តែនាងមិនបានបង្ហើបថាមានទម្ងន់ប៉ុន្មាននិងមានតម្លៃប៉ុន្មាននោះទេព្រោះតែមិនចង់ឲ្យប្រិមិត្តនានាយល់ថាអួតនោះទេនាងកុលដាវីបានបញ្ជាក់ថានាងស្រឡាញ់ខ្សែកនេះខ្លាំងណាស់ស្អាតជាកាដូស្វាមីផងដូច្នេះហើយនេះក៏ជាហេតុផលដែលរូបនាងសម្រេចចិត្តប្ដូរមកពាក់មាសយ៉ាងធំផងដែរបាននេះគឺជាការនិយាយលាយឡំជាមួយនឹងសំណើចរបស់កុលដាវីដោយរូបនាងបានលើកឡើងថាការពាក់មាសគឺលើករាសីជាពិសេសទៅទៀតនោះគឺអ្នកណាចង់ធ្វើអំពើគឺមិនត្រូវនោះឡើយស្របពេលដែលនិន្នាការថ្មីនៅក្នុងពេលបច្ចុប្បន្ននេះគេចូលចិត្តពាក់មាសជាងផ្លាទីនបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តលោកលងសុកហៀងប្រកាសថាការពង្រីកសកម្មភាពរៃអង្គាសលុយរបស់ខ្លួនមិនមែនដើម្បីប្រយោជន៍ជាមួយនឹងសកម្មភាពរៃអង្គាសថវិកាស្ទើររាល់ថ្ងៃដើម្បីប្រមូលជំនួយយកទៅជួយដល់អ្នកខ្វះខាតមនុស្សមួយចំនួនកំពុងតែចោទថាប្រធានក្លឹបសិល្បៈលងសុកហៀងដែលជាតារាសម្ដែងមួយរូបផងធ្វើឡើងដើម្បីចង់បានចំណាប់អារម្មណ៍និងដើម្បីបានប្រយោជន៍ផ្ទាល់ខ្លួនឆ្លើយតបទៅនឹងការយល់ឃើញបែបនេះលោកបានច្រានចោលនឹងថាប្រសិនបើដើម្បីចង់ល្បីឬក៏ចង់បានផលប្រយោជន៍ក្រៅពីបណ្ដាម្ចាស់ជំនួយលោកងាកមកការងារប្រចាំថ្ងៃឃើញលុយនៅនឹងមុខខ្លាំងជាងលោកឡុងសុកហៀងនិយាយថាមានមនុស្សមិនតិចនោះទេយល់ថារូបលោកប្រឹងធ្វើដើម្បីចង់ល្បីនិងដើម្បីចង់ឲ្យគេចាប់អារម្មណ៍ក៏ប៉ុន្តែសម្រាប់លោកគេឈ្មោះមុខមាត់ត្បិតថាលោកមិនមែនជាបុគ្គលល្បីក៏ប៉ុន្តែរូបលោកមានគេស្គាល់ច្រើនណាស់ដែរហើយទើបនឹងចេះចង់យកទំនាក់ទំនងនេះដើម្បីគៀងគរជាជំនួយដល់អ្នកខ្វះខាតដែរដងហើយរកជំនួយវិញលោកបានបន្តថាតាមដែលរូបលោកមកមានញឹកនឹងការងារផ្ទាល់ខ្លួនជាពិសេសការងារបណ្ដុះបណ្ដាលសិស្សឲ្យមានជំនាញសិល្បៈដឹកនាំសិស្សចេញថតនៅតាមផលិតកម្មនានានិងរវល់លក់ផលិតផលផងលោកមិនគួរចំណាយពេលរៃអង្គាសថវិកានោះទេដោយសារតែការងារនេះក្រៅពីមិនបានលុយចូលហោប៉ៅក៏ខាតលុយផ្ទាល់ខ្លួនផងដែរក៏ប៉ុន្តែបណ្ដាលមកពីរូបលោកចេះតែមានចិត្តមិនដាច់នៅពេលដែលគេតាក់ទងមកជួយនៅពីនេះនៅពីនោះហើយលោកក៏ឃើញអំពីការលំបាកដោយផ្ទាល់ភ្នែកទើបរូបលោកចេះតែប្រកោប្រកាសហើយដឹកនាំតារាក្មេងៗនិងសពរស់ជនចុះទៅប្រគល់អំណោយផ្ទាល់ដៃជាមួយនឹងបាក់ក្រុមការងារមួយចំនួនទៀតជារឿយៗរូបលោកបាននិយាយថាខ្លួនមានលទ្ធភាពបរិច្ចាគថវិកាផ្ទាល់ខ្លួនជួយទៅដល់ជនខ្វះខាតបន្តិចបន្តួចតែប៉ុណ្ណោះក៏ប៉ុន្តែអ្វីដែលរូបលោកមានកម្លាំងចិត្តច្រើនគឺកម្លាំងចិត្តពីសពរស់ជនដែលធ្វើឲ្យរូបលោកគ្រាន់តែជាអ្នកនាំសារពីទូរគតជនទទួលបានថវិកាច្រើនជាហូរហែនៅក្នុងកិច្ចការនេះគោលបំណងដែលរូបលោកកាន់តែសកម្មគឺដើម្បីបំផុសទឹកចិត្តសិល្បករក្មេងៗជាពិសេសគឺសប្បុរសជន
ឲ្យកាន់តែមានសកម្មភាពបរិច្ចាគនិងដើម្បីបណ្ដុះបណ្ដាលទឹកចិត្តស្រឡាញ់អ្នកខ្វះខាតឲ្យបានច្រើននៅក្នុងសង្គមលោកឡុងសុកហៀងបានប្រកាសរដ្ឋច្បាប់បង្កើតជាសមាគមនៅក្នុងពេលខាងមុខដើម្បីអាចចុះសកម្មភាពរៃអង្គាសនានាឲ្យបានកាន់តែល្អជួយដល់ក្រុមទុរគតជនខ្វះខាតក្នុងនោះក៏ដើម្បីងាយស្រួលចាប់ដៃគូជាមួយនឹងស្ថាប័ននេះស្ថាប័ននោះនៅក្នុងការចង់ធ្វើសកម្មភាពជួយសង្គមងាយស្រួលនៅក្នុងការពង្រីកសកម្មភាពផងដែរលោកបានប្រកាសជំហរថានឹងមិនឈប់សកម្មភាពរៃអង្គាសនិងចុះជួយដល់ជនខ្វះខាតនោះទេដោយរូបលោកប្រកាសជំហរសុកចិត្តបោះបង់ចោលការងារបានលុយក៏ប៉ុន្តែនឹងយកពេលវេលាគៀងគរម្ចាស់ជំនួយជួយដល់អ្នកខ្វះខាតដែលបានស្នើមកកាន់លោកអស់ពីលទ្ធភាពនោះផងបាននេះគឺជាការលើកឡើងរបស់លោកសុកហៀងដែលជាតារាសម្ដែងក៏ដូចជាអ្នកជំនួយផងដែរក៏ប៉ុន្តែរូបលោកនៅតែឆ្លៀតពេលទំនេរពីការងាររបស់លោកយកពេលមករៃអង្គាសប្រាក់ដើម្បីជួយទៅដល់ជនខ្វះខាតជាពិសេសទៅទៀតនោះគឺអ្នកដែលទីទាល់មិនដឹងទៅពឹងពាក់នៅទីណាបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តអ្នកណាថាមិនរំភើបបើខួបកំណើតនៅឆ្នាំនេះជំភូអារិយាទទួលបានកាដូបែបនេះពីស្វាមីជាទីស្រឡាញ់ជំភូអារិយាដែលជាតារាសម្ដែងថៃដ៏មានប្រជាប្រិយភាពទាំងក្នុងនិងក្រៅស្រុកបានធ្វើឲ្យแฟนៗរំភើបជំនួសអំពីកាដូជាច្រើនដែលរូបនាងទទួលបាននៅក្នុងថ្ងៃខួបកំណើតរបស់ខ្លួនកាលពីម្សិលមិញក្នុងនោះផងដែរនាងមិនបានប្រពន្ធធ្វើពិធីធំដុំអ្វីនោះទេគ្រាន់តែមានមិត្តភក្តិជាច្រើនបានចូលរួមយកនំមកសប្រាយដល់ផ្ទះតែប៉ុណ្ណោះជាពិសេសខួបកំណើតនៅឆ្នាំនេះជំភូអារិយាទទួលបានបាច់ផ្កាពណ៌ផ្កាឈូកដ៏ធំមួយដែលជាបាច់ផ្កាច្រើនតោងពីស្វាមីជាទីស្រឡាញ់របស់នាងយ៉ាងណាមិញបើទោះបីជាកាដូមួយនេះមើលទៅលក្ខណៈសាមញ្ញបន្តិចក៏ប៉ុន្តែវាបង្កប់ទៅដោយអត្ថន័យដែលបង្ហាញអំពីក្តីស្រឡាញ់ដ៏ផ្អែមល្ហែមដែលម្ចាស់បេះដូងមានទៅលើតារាស្រីរូបនេះផងដែរក្រៅពីបានឃើញបែបនេះធ្វើឲ្យแฟนៗជាច្រើនចំណែនអំពីជីវិតរបស់ជំពូអារិយាយ៉ាងខ្លាំងដែលទទួលបាននូវភាពជោគជ័យទាំងនៅការងារសិល្បៈថែមទាំងមានស្វាមីដែលចេះយកចិត្តទុកដាក់ថ្នាក់ថ្នមមិនឲ្យទាស់ចិត្តបែបនេះនោះទៀតសូមបញ្ជាក់ថារហូតមកទល់នឹងពេលនេះជំពូអារិយាមានកូនចំនួន2នាក់ដែលជាកូនភ្លោះហើយរូបគេនៅតែរក្សាសម្រស់ស្រស់ស្អាតដដែលដូច្នេះហើយទើបបានជាស្វាមីយកចិត្តទុកដាក់ខ្លាំងបែបនេះហើយរាល់ឆ្នាំគឺជំពូមិនដែលធ្វើខួបកំណើតធំដុំនោះទេតែអ្វីដែលប្លែកនោះគឺមិត្តភក្តិនិងក្រុមគ្រួសាររបស់នាងតែងតែសប្រាយខួបកំណើតធ្វើឲ្យតារារូបនេះញញឹមបិទមាត់មិនចិត្តនោះឡើយបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News